ូមស្វាគមន៍មកកាន់ Channel ខ្មែរញូគ្រោះថ្នាក់សាហាវដល់រន្ធត់រវាងរថយន្តកុងតឺន័រ2គ្រឿងនិងរថយន្តស៊េរីទំនើបបាទ507បាទខ្ទេចខ្ទីទាំងស្រុងហើយមានអ្នកស្លាប់និងអ្នករងរបួសបាទគ្រោះថ្នាក់ចរាចរណ៍មួយនេះបាទសាហាវមែនតើប្រមិត្តរថយន្តលុចស៊ីស507បាទខ្ទេចមកតែម្ដងបាទខ្ទេចមកបើគ្មានសល់ទេហើយមនុស្សហ្នឹងមិនដឹងថាយ៉ាងម៉េចទេឥឡូវយើងវិលមកតាមដានព័ត៌មានពិសាបាទករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងឡានកុងតឺន័រ2គ្រឿងនិងរថយន្តស៊េរីទំនើប507តាមបណ្ដោយផ្លូវជាតិលេខ3ស្ថិតនៅក្នុងភូមិថ្មីឃុំថ្មីស្រុកទឹកឈូខេត្តកំពតនៅល្ងាចថ្ងៃទី11ខែមិថុនាឆ្នាំ2021នេះបាទយើងយោងទៅតាមប្រភពព័ត៌មានដែលទទួលបានអំពីករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលឲ្យមនុស្សស្លាប់ម្នាក់នឹងរបួសច្រើនអ្នកបាទ507បាទខ្ទេចម្នាក់ខ្ទេចឡានទៅហើយរឿងអីថាមិនមានអ្នកស្លាប់អសម្យថារថយន្តដែលបង្កមានឈ្មោះថាវ៉ាម៉ាកលុយស៊ី507ពណ៌សពាក់ស្លាកលេខភ្នំពេញ2B3456បើកបរដោយឈ្មោះលឹមសុអតិស្រ័យលឹមស៊ីឌឿនបាទភេទប្រុសអាយុ42ឆ្នាំនៅភូមិហនុមានបាទឃុំកណ្ដឹងស្រុកបាទីខេត្តកណ្ដាលរថយន្តខូចខាតកម្រិតធ្ងន់អ្នកបើកបររងរបួសស្រាលរួមអ្នកដំណើរជាមួយគ្នា3នាក់ជាជនជាតិចិនមិនបានស្គាល់ឈ្មោះតែរងរបួសធ្ងន់រថយន្តម៉ាក D Wow បាទពណ៌សពាក់ស្លាកលេខភ្នំកណ្ដាល 2A2578 បាទកន្ទុយរមាក់ពាក់ស្លាកលេខភ្នំពេញអាចិស័យគឺកំពង់ស្ពឺ 4A025 បើកបរដោយឈ្មោះជុំគង់បាទភេទប្រុសអាយុ34ឆ្នាំនៅភូមិខ្ទុំឃុំបន្ទាយដៃស្រុកគៀនស្វាយខេត្តកណ្ដាលរងរបួសបាក់ដៃឆ្វេងបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តកពតបាទទិសដៅហ្នឹងគឺពីត្បូងទៅជើងបាទទី3ហ្នឹងគឺរជនម៉ាក់ 4Soul ពាក់បាទស្លាកលេខបាទព្រះសែននោះ 3A1314 បាទឥឡូវយើងដឹងថាអ្នកណាខុសអ្នកណាត្រូវទេតែយើងមើលទៅលើស្ថានភាពនេះគឺបាទ507បាទឡើងខ្ទេចតែម្ដងខ្ទេចសាហាវប្រមិត្តបាទលីងហ្មងណាសាហាវមែនតើអរគុណច្រើនណាស់សម្រាប់ការតាមដានទស្សនាយើងនឹងជួបគ្នានៅវីដេអូថ្មីៗនឹងអាប់ដេតបន្តទៀត